បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលនិយមប្រើប្រាស់សង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានការចែកអំឡែកនៅវីដេអូមួយដែលទាក់ទងទៅនឹងការ download ចម្រៀង MP3 ឬក៏ជាវីដេអូនៅលើ computer អូខេអញ្ចឹងយើងនាំគ្នាចូលទៅកាន់ YouTube ទាំងអស់គ្នាអូខេនេះគឺ computerតិចទៀតខ្ញុំនឹងបង្ហាញលោកអ្នកអំពីកម្មវិធីដែលងាយស្រួលក្នុងការដោនឡូតចម្រៀងដោយយើងដោនឡូតជា MP3 ក៏បានជាវីដេអូក៏បានដែលកម្មវិធីនោះមានឈ្មោះថា ut.com អូខេអញ្ចឹងយើងចូលទៅកាន់ YouTube ទាំងអស់គ្នាពេលដែលយើងចូលទៅកាន់ YouTubeយើងឃើញមានវីដេអូជាច្រើនឬក៏យើងរីស៊ឺចនៅបទចម្រៀងណាដែលយើងពេញចិត្តហើយបន្ទាប់មកយើងធ្វើការដោនឡូតឥឡូវឧទាហរណ៍ថាឥឡូវយើងធ្វើវីដេអូនេះមួយដើម្បីជាការឧទាហរណ៍ឧទាហរណ៍ថាយើងចង់បានវីដេអូមួយនេះអញ្ចឹងយើងចុចនៅលើម៉ៅខាងស្ដាំហើយយើងយកពាក្យ copy video url យើងយកពាក្យ copy video urlពេលយើង copy បន្ទាប់មកយើងចូលទៅកាន់ new tab ចូលទៅកាន់ new tab យើងនឹងឃើញមានកន្លែង research ដល់ទី3ពេលនេះជាកន្លែង research ទី1មួយទៀតកន្លែង search ទី2 search ទី3ហើយបន្ទាប់មកយើងចុចចូលទៅកាន់កន្លែង search ទី1ហើយយើងវាយពាក្យថាUT អូខេដូចសារខ្ញុំធ្លាប់ប្រើប្រាស់កម្មវិធីនឹងដែរអញ្ចឹងវាឡូតមកឲ្យ UT.com បន្ទាប់មកយើង enter ទៅតបពី enter ហើយយើងនឹងឃើញមានតម្រងបែបនេះបន្ទាប់មកយើងផាសវីដេអូដែលយើង copy មិញមិញហ្នឹង control V មកហើយ enter តបមកវានឹងឡូតសញ្ញាបែបនេះវានឹងឡូតសញ្ញាបែបនេះវានឹងឡូតវីដេអូដែលយើង copy បាញ់មិញហ្នឹងបើតោះយើងចង់បាន MP3 យើង select យក MP3 យើងចង់បាន MP4 យើង select យក MP4 បន្ទាប់មកអ្នកទាំងអស់គ្នាចុចទៅលើពាក្យ record នៅពេលនោះវានឹងធ្វើការ download ឲ្យយើងអូខេអរគុណច្រើនអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេតែតកតងទៅនឹងកម្មវិធី ut.com ដែលធ្វើការដោនឡូតទៅលើកុំព្យូទ័រពួកអីពីមុនមកសម្រាប់ខ្លួនខ្ញុំផ្ទាល់ក៏ថាចង់ដោនឡូតចម្រៀងពី YouTube ពីអីចឹងអត់ដឹងថាប្រើទៅលើកម្មវិធីអីក៏ពីខ្ញុំបានដឹងព័ត៌មានថាមានកម្មវិធីមួយនេះឃើញថាល្អចឹងខ្ញុំក៏យកមកចែករំលែកជូនពុកម៉ែបងប្អូននៅលើសង្គម YouTube ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាសូមជួយចុច Subscribe ឲ្យ Channel របស់ខ្ញុំផងសូមអរគុណដើម្បីទទួលបាននៅវីដេអូថ្មីៗអរគុណច្រើនអរគុណជំរាបលា